Hello.
y basó su como cantrigo con mañete. ជូនទៅដល់អតិថិជនគឺស្តុកថ្មីរបស់ជីជីសេបាទជួបមើលនឹងដៃថ្ងៃមើលនឹងភ្នែកបាទតែតែចូលតែមានតែប្រហែលរយគ្រឿងទេដូចជាប្រហែលជា200គ្រឿងទេបាទមកទាន់មកមិនទាន់គឺរងចាំជើងក្រោយតែមិនងាយទេបាទជីជីសេនេះគឺថាជួយជួយបានចូលម្ដងទេបាទតម្លៃគឺពិសេសគឺត្រឹមតែ 65 ដល់ 75